ចាគិតមកដល់រសៀលថ្ងៃទី15ខែ3ឆ្នាំ2025ចាគោរពអរគុណហៀអញ្ជើញមកពីខាងខេត្តសៀមរាបយើងឯងចាខាងជើងភ្នំកលែនណាចាមកមើល model ចា M60 ឆ្នាំ2022គម្របធុងម៉ាស៊ុតស៊ីនខែ4ចានេះហើយវាទូចពេកកូនចាអញ្ចឹងគឺខាងឆ្វេងតំណាងឲ្យឆ្នាំណាខាងស្ដាំគម្របធុងសុទ្ធធំនេះតំណាងឲ្យខែក៏ប៉ុន្តែគ្រប់ធុងសុទ្ធគេអាចកែឡើងសេរីបានដែរប៉ុន្តែយើងត្រូវមានទី1គឺបានធានាត្រឹមត្រូវពីក្រុមហ៊ុនណាគឺកេះនេះគឺកេះពីខេត្តឧត្តរមានជ័យចាចេះកាត់បានពីទឹកដីអសទេលងវិញឧត្តរមានជ័យណាចាគឺកេះខ្លាញ់គោពីក្រុមហ៊ុនចាអញ្ចឹងបន្ទាប់ពីបិទការលក់021ហើយចាហើយមួយមើល022 23ទៀតទៅចាចែនៅសល់10គ្រឿងរើសចាមានដីចកាចា MU 5702នេះបើអត់យកអង្គប់បីដីទេចាតម្លៃហាងឆេងចា12កន្លះចាចានេះ MU 5702នេះស៊ីនដីចកាតែគេយកអង្គប់ទិញគួបក្រៅណាចាចែកាត់ឌីអំយ៉ាហើយហើយដូរស្ពឺលេខឲ្យមួយចាចែរៀបចំឲ្យមកស្អាតហើយចាចំណែក021ខាងនេះចាឈុតអង្គប់បីដី15កន្លះចាចាចាបានកង់ថ្មីមួយគូចា model 60ហើយខាងនេះ019ឈុតអង្គប់បីដីដូចគ្នាចា16កន្លះចាចាចាមើលប្រភេទដីចំការឲ្យក្រោយនេះទៀតចាមាន022នេះ18កន្លះចាចាហើយ020គុតចា16900ចាចាហើយ M70 15កន្លះចាចាហើយនឹង model ចា022 K12 ខាងមុខចែនេះចា22 K12 ថ្ងៃ17 K12 2022ខាងមុខចែនេះចា19900ដុល្លារចាចាចែបានចាអញ្ចឹងគឺថ្ងៃនេះចែបិទការលក់2គ្រឿងហើយចាជាមួយ DC 108X ចាពើទឹកបិចនេះចាបិទការលក់បងរំលោះទៅខេត្តកំពង់ចាមហើយចាកក់1000ដុល្លារហើយចាខាងនេះហើយអាមាញ់បិទការលក់ M6021 មួយចាហើយកំពុងតែធ្វើការមើល3 5ក្រុមទៀតចាអញ្ចឹងគឺការចរចា5ក្រុមនេះខុសលុយ500 1000ខុសលុយ700ចាមិនដឹងថាកាត់សម្រាប់គេរើសមួយណាទេដោយសារយើងមានរហូតដល់10គ្រឿងរើសណាណាចាអាឡូជម្រាបសួរបងចាសូនម៉ានបង023 1600ម៉ោងកន្លែងហាងឆេងណាដែរបងអូ25គៀក024ណាបើ024ហាងឆេងឃ្លាំងបញ្ចេញទៅវិញ27900ចាចាហ្នឹងបងថ្ងៃមុនចែកាត់បានតែ19900ហ្នឹងបងលក់ទៅឲ្យគេយកថ្ងៃ17ណែមិនកើតទេឥឡូវហាងឆេង108 023តើតែក្រម20000មិនឃ្លាំងមើលកើតឥឡូវសិតតវល់វល់អស់ហើយចាចាបងអើយអង្គប់ហ្នឹងចាំមើលចែត្រូវជើងឡានអាទិត្យក្រោយចែបាញ់លុយឲ្យក្រុមវិសាចែគេជពាក់ពាន់ចែប្រហែលជា10000ដុល្លារដែល10,000អញ្ចឹងចែវាស្ទះលុយដែលអញ្ចឹងចែថាមានជើងឡានដឹកត្រាក់ទ័រម៉ាស៊ីនទៅចែបាញ់លុយឲ្យឡានដឹកមកបណ្ដោយណាមិនចែកក់ចោលទេចែកក់យកណាចាចាចែគ្រប់អរគុណចែក៏ចែតែកសិករបញ្ជាពេលចែជពាក់ចែក៏ចែបញ្ជាពេលឯងដែរចាចាចាគ្រប់អរគុណចាមានអាស្អាតលើនឹងទៀតគេលក់20.05ស្អាតលើនេះទៀតចាគូអានេះហើយគេបានកង់យងជាងនេះនំស៊ីនជាងនេះម៉ងតិចជាងនេះតែ20.05ណាចាអានេះគេឲ្យព្រឹកមិញគេឲ្យចែ19ហើយចែខាត500ក៏អត់បានលក់ដែលរៀបចំវាដូរហ្វឺតដូរដបូលចាចឹងមិនចែរៀបថាចែទទួលស្គាល់តែឃ្លាំងចែឲ្យឡាយថ្លៃតែរំដាប់មីអត្រាដែរតាមភាគរយអត់រើសតានោះសហ24023ចាស្វាមីកាត់ចូលហើយកំពុងតែរៀបចំមកក្រោយណាចា023នោះណាមក640ណាចាំចែឡើងបើឲ្យមើលណា model 640ណាឥឡូវឲ្យខាងភ្នំកលែនមើលមួយសិនចែមិនសមមិញបិទការលក់តែព្រះវិហារមួយខាងតាពាំងប្រាសាទមួយសមមិញណាហើយមិញទៅខាងឧត្តរមានជ័យទៀតអស់3គ្រឿងហើយចែតាមពិតណាចែយកមកហ្វឺតមិនដោះទេចែស្វាមីចែតែមិនដោះដូរទេណាយកមកហ្វឺតផ្លូវ4គ្រឿងមិនដោះទេតែវាជ្រាបទៅកាដូរឲ្យទៅក៏គេរិះគន់ណាវាជ្រាបគេដូរគេទៅតែផើងហើយនឹងហ្វឺតផ្លូវក្រោយអីនៅទាំងអស់ណា បងអប់លេខម៉ាស៊ីនរត់ស្ងាត់ឈឹងមើលសាច់បងណាអូឡូវសប្ងៃគឺកែឡើងសេរីសាហាវណាស់សំបីតាវ៉ាន់កុងត្រូលនេះក៏គេអាចដាប់បានដែរសំខាន់ព្យាយាមមើលកេះកាញ់គោសំបីតែបិទផ្លាកពីក្រៅក៏មិនប្រកាសតែបោះក្រុមហ៊ុនដែរណាចាអញ្ចឹងគឺព្យាយាមមើលតែបន្ទនាមកដឹងប្រវត្តិតែម្ដងខាងក្រុមកលែនសាច់ខ្ចៅសសខ្ជូស្គុះអញ្ចេះស្រួលរត់ណាកង់ស៊ីនប្រើទឹកដីមួយឆ្នាំនេះខាងក្រោយទេអានេះមកវាសទេកាត់បានវាសទេដល់មិនចៃហ៎ចាចឹងគឺចែ13គ្រឿងចែបិទការលក់អស់3គ្រឿងនៅសល់10គ្រឿងទៀតណាចាចឹងគឺអាចចេញណាត់ចែមើលបាននៅឃ្លាំងថ្មី361តាមបណ្ដោយផ្លូវជាតិលេខ 6A ចាបើធ្វើដំណើរពីសៀមរាបមករាប់គីឡូមកចា350 360ចា350 360នេះមានពន្ធស្រាប់ណាចាអញ្ចឹងមិនលេខម៉ាស៊ីនអីយើងអត់មាន10កែទេចាស៊ីនពីក្រុមហ៊ុនមកសាច់ឆ្នាំខ្ចៅអីនេះទៅយកពេលអីនេះណាអូចាអញ្ចឹងកសិករមានការប្រយ័ត្នមែនទែនទៅណាចាអញ្ចឹងគឺស្ដាប់នេះគឺគឺណាស់ណែន 725ម៉ោងចឹងកាក់វិសកលវិចារណាកុំភ្លេចឆែកប្រវត្តិកេះកេះខ្លាញ់គោឲ្យបានច្បាស់លើណាយ៉ាត់ប៉ះចំឡើងសេរីច្រើនណាស់ឥឡូវខ្លាំងបរិយាយពេញភូមិឥឡូវមកទិញស្រុកកលាញ់មិនប្រកាសថាបានត្រាក់ទ័រស្រុកកលាញ់ប្រើទេចាឥឡូវគឺញាក់សាច់ណាចាគឺកែគ្រប់ច្រកឥឡូវចាជាពិសេសខាងវ៉ារិនស្រែណូចាពិភពឡើងសេរីបណ្ដោយគោជុំនេះពងពេញបឹបបណ្ដោយអូចាកែសេរីឡើងសាវសាវ13ឡើង23អីចា បងឃុំអី ត្បូងឃ្មុំវិញ023គេសោះថា16កន្លះ15កន្លះហ្នឹងឯងថាអូវាសិនតែចេះមានស៊ីន023 5 10កន្លះស៊ីនណាបងឃ្លាំងម្នាក់ម្នាក់គឺកាត់ម្នាក់100គ្រឿងមកណាចាចឹងយើងគិតមើលគាត់ថាហាងឆេងគេខុសចែជួល5000ដុល្លារថ្ងៃមុនអ្នកក៏ចេះគាត់មិនដឹងក៏ឲ្យ023ចែ5 10កន្លះដូចត្បូងឃ្មុំថាបងអើយមិនកើតទេព្រោះចែណាស៊ីនមួយដឹងមួយចែណាបុគ្គលិកក្រុមហ៊ុន10ឆ្នាំចែផ្ដាច់មុខមកតែបោះក្រុមហ៊ុនដែលគេនាំចូលចែកចាយផ្ដាច់មុខពីរោងចក្រប្រទេសថៃមកផ្ទល់ផ្ទល់មានបានធានាមានប្រវត្តិកឹះកេះខ្លាញ់គោមកផ្ទល់ផ្ទល់បែបនេះឯងណាពួកឥឡូវសំបីតែត្រាក់ទ័រតាមត្រាក់ទ័រម៉ាស៊ីនចូលតាមច្រកព្រំដែនក៏ចែអត់ទទួលទិញដែរកង់ដោះពី23នោះអើយតែបើដូរថ្មីអត់ដូរទេខ្លាញ់ណាស់និយាយមែនសុខចិត្តដូរស៊ីននិងស៊ីនដូចគ្នានេះណែ1000ណានេះអានេះ300ដុល្លារនេះកង់ថ្មីនេះបុករេ280ទេអត់ទេកើតទេបងសម្លាញ់ឲ្យខាតច្រើនណាស់អូចែសុខចិត្តដូរពី23នេះឲ្យទៅនេះតើខ្លាចដូរពី023នេះឲ្យកង់កង់ស៊ីន brand Bristol អូទៅនេះបងឯងប្រើតែក្តីដីចង្ការប៉ុណ្ណេះមួយឆ្នាំទៀតតែពិបាកយកអាថ្មីតែសម្បកក្រោយទឹកភ្នែកជូតក្បាលចង្កងមុតតាដើមថ្នោតក៏រយៈលៀនដាតដែរ023នេះខែ12ចុងខែ12អមើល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 ជាប់មកបងជួយទិញគ្នាតិចមកអាស្រឡាញ់ពេញចិត្តហើយតែនៅតែរឿងតម្លៃថ្លៃថ្នូរទេចាមើលណាចាអានេះតាមពិតទៅគោរពធំម៉ាស៊ីននោះក៏គេអាចដូរបានដែរណាបងស្រឡាញ់ ដូរបាន បានមើលមើលខាងណាខាងឆ្វេងឆ្នាំខាងស្ដាំខែ អានេះមើលអាធំណាអាទូចមើលខុសគ្នាណា ខែ8 ខែ8ណាចានេះពីមុខនេះវាទូចពេកអានេះខែ8អានេះខាងមុខក៏បើពីមុខគេមើលខាងស្ដាំខែខាងឆ្វេងនេះវាឆ្នាំវិញបានទេអានេះដោយសារបោះក្រុមហ៊ុនទេចេះឲ្យមើលចេះឃើញកសិករភិកច្រើនណាកសិករខ្លះក៏សំណោះអាណិតណាគាត់មិនចេះមើលសេរីក៏ដល់តែឆ្វេលក៏តថ្លៃយោចាចាបងចាចេះឃ្លាំងចេះបង្រៀនឲ្យបង្រៀនឲ្យមើលអាសំណុំស៊ីនកកេះខ្លាញ់គោឲ្យថែមទាំងបូករួមនឹងឯកសារពី KLC ទៀតនេះចាឯកសារសិលពន្ធពី KLC ណានេះម្ចាស់ដើមគេមកនេះមានសភៅទៅនេះឲ្យមើលទៀតចាបានទេឥឡូវណាសំបីតាឥឡូវគេឡើងសេរីគេយកប៉ាយក្រុមហ៊ុនបាត់ពីវាប្រកាលណាតែក្រុមហ៊ុនដឹងក្រុមហ៊ុនប្តឹងញាក់សាច់ហើយចាចាទេសម្រាប់ហៀឲ្យចេះមើលចេះជួយត្រេកអហើយចេះក៏ដែរចេះលៀកចេះមានតែបរៀនទិញក៏ដោយមិនទិញក៏ដោយចេះបរៀនឲ្យមើលយ៉ាងហោចណាទិញចេញពីឃ្លាំងចេះទៅអត់ទិញចាអត់ទិញចេញពីឃ្លាំងចេះក៏ចេះមើលសេរីខ្លួនឯងដែរទៅកន្លែងគេក៏គេពិបាកក្នុងការបន្លប់ដែរខុសគ្នា1000ម៉ោងណាបើសាច់ម៉ោងណាអានេះ1700ម៉ោងអានោះ2700អាមួយម៉ោងប្រើអាមួយម៉ោងដើរបាញ់ស្វាយចន្ទីនោះអានោះបាញ់ស្វាយចន្ទីម៉ោងដើរអានេះម៉ោងប្រើហើយសេរីគោះទៀតថ្ងៃមើលថ្ងៃ17ខែ12 2022បឹបធំសុទ្ធវាក៏ខែ8គោះដែរអត់ចាប់21ទេបើនោះអាចចាប់ប៉ាំងក្រោយមិញយើងឃើញមិញណាតែចាញ់ដល់ដូចជា D 21តែពាន់ខែ7តែគ្រប់ធំសុទ្ធស៊ីនខែ4អាមួយទៀតណាអានេះម៉ាស៊ីនរត់ឆាវដូចគ្នាដែរឥឡូវសំបីតានេះក៏គេកែបានដែរលេខម៉ាស៊ីននេះមើលសន្ធឹកវាហាត់ណែនយ៉ាងមកយកនេះទៅវាពេញចង់លក់ដូរវិញទៅខាតចំមួយមកមួយក្រុមទៀតហើយចេះថ្ងៃនេះមួយ7ក្រុមចេះតោះអញ្ជើញបាយតែបងជើញមករៀបសួរបងចាចេញមកខាងណាចេះមកចូលនេះសិនបាត់តបងហ៎ចាបងមើលជើញណាប់មើលអីចេះបងសម្លាញ់មើលត្រាស់ហ៎អូបាត់តបងនេះជុំបាត់តបងពោធិ៍សាត់កំពង់ចាមកំពង់ធំដល់មានជ័យព្រះវិហារនៅភ្នំកលែនចាមួយចេះមួយ7ក្រុមហ្នឹងនេះណាមើលបងមើលហៀបាត់តបងច្រើនតែវៃដីទឹកអូនំគ្រួសារដើរលេងមើលអញ្ជើញឲ្យរើស10គ្រឿងអានេះម៉ាស៊ីនហាប់ណាបងខុសគ្នា1000ម៉ោងណាម៉ាស៊ីនតាចែចែយកលំដាប់23ស៊ីឡាំងហើយលក់វិញមិនសូវខាត